សិទ្ធិបារាំងនៃហេតុអត្ថប្រយោជន៍គឺត្រូវតកតងបញ្ហាជំងឺអ្នកជំងឺលើឈាមអ្នកទឹកនោមផ្អែមអ្នកឈឺស្រាក់ដៃស្រាក់ជើងចុករួយស្បស្ពន់ស្ងៀមឡើងបានហើយអសិទ្ធិបារាំងនេះយើងអាចញ៉ាំព្រឹកល្ងាចថ្ងៃ2ដងចំចេញថាចេញទៅយើងទិញម្ដងថែមជូន2ដង